Lesson 13 មេរៀនទី13 Classifier ចាត់ថ្នាក់ Vocabulary ពាក្យ Sibling បងប្អូន Book សៀវភៅ Lose បាត់ Cat ឆ្មា Tree ដើមឈើ Street ផ្លូវ On លើ Pen ប៊ិច Buy ទិញ Phone ទូរស័ព្ទ First time លើកទី1 Much and many ច្រើន Sentences I have 3 siblings ខ្ញុំមានបងប្អូន3នាក់ I need 2 books ខ្ញុំត្រូវការសៀវភៅ2ក្បាល I lose 1 cat ខ្ញុំបាត់ឆ្មា1ក្បាល There are many trees on the street មានដើមឈើច្រើនដើមនៅលើផ្លូវ Give me 4 pens ឲ្យប៊ិចខ្ញុំ4ដើម I would like to buy a phone ខ្ញុំចង់ទិញទូរស័ព្ទ1គ្រឿង How much is a hand of bananas ចេកមួយស្និតប៉ុន្មាន How much is a set of clothes ខោអាវមួយកំប្លែប៉ុន្មាន I tried to do it many times ខ្ញុំព្យាយាមធ្វើវាច្រើនដង This is my first time coming here នេះគឺជាលើកទី1របស់ខ្ញុំមកទីនេះ